ទេសនិកជនជាទីគោរពចំពោះមុខមេដឹកនាំអាស៊ាននិងនាយករដ្ឋមន្ត្រីចិនលោកលីខឺឈៀងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានគូបញ្ជាក់ជាថ្មីថាប្រទេសចិនគឺជាដៃគូយុទ្ធសាស្ត្រដែលមិនអាចខ្វះបានសម្រាប់អាស៊ានហើយសង្ឃឹមថាទំនាក់ទំនងអាស៊ាននិងចិននឹងកាន់តែជ្រាលជ្រៅក្នុងស្មារតីដំកល់ផលប្រយោជន៍រួមការគូបញ្ជាក់របស់សម្ដេចតេជោហ៊ុនសែនបែបនេះបានធ្វើឡើងនៅក្នុងកិច្ចប្រជុំកំពូលអាស៊ាននិងចិនលើកទី21នៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2018ចំពោះមុខមេដឹកនាំអាស៊ាននិងនាយករដ្ឋមន្ត្រីចិនលោកលីខឺឈៀងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានគូបញ្ជាក់ជាថ្មីថាប្រទេសចិនគឺជាដៃគូយុទ្ធសាស្ត្រមិនអាចខ្វះបានសម្រាប់អាស៊ានហើយសង្ឃឹមថាទំនាក់ទំនងអាស៊ាននិងចិននឹងកាន់តែជ្រាលជ្រៅក្នុងស្មារតីដំកល់ផលប្រយោជន៍រួមសម្ដេចតេជោហ៊ុនសែនបានគូបញ្ជាក់បែបនេះក្នុងកិច្ចប្រជុំកំពូលអាស៊ាននិងចិនលើកទី21នាព្រឹកថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2018នៅប្រទេសសិង្ហបុរីកិច្ចប្រជុំកំពូលអាស៊ាននិងចិនលើកទី21បានប្រព្រឹត្តទៅក្រោមប្រធានបទការពិនិត្យឡើងវិញនៅកិច្ចសហប្រតិបត្តិការអាស៊ាននិងចិនទិសដៅអនាគតក្នុងឱកាសខួបលើកទី15នៃភាពជាដៃគូយុទ្ធសាស្ត្រអាស៊ាននិងចិនមេដឹកនាំអាស៊ានបានវាយតម្លៃខ្ពស់ប្រកបដោយសេចក្តីសោមនស្សចំពោះសមិទ្ធផលជាផ្លែផ្កាជាច្រើនដែលកើតចេញពីកិច្ចសហប្រតិបត្តិការអាស៊ាននិងចិនហើយដែលបាននឹងកំពុងចូលរួមចំណែកក្នុងបុព្វហេតុស្ថិរភាពសន្តិសុខសេដ្ឋកិច្ចពាណិជ្ជកម្មការវិនិយោគការតភ្ជាប់ចំណងការទូតនិងទំនាក់ទំនងរវាងប្រជាជននិងប្រជាជនដូចគ្នានឹងបណ្ដាមេដឹកនាំអាស៊ាននិងចិនសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានធ្វើបទអន្តរាគមន៍លើប្រធានបទការពិនិត្យឡើងវិញនៃកិច្ចសហប្រតិបត្តិការអាស៊ាននិងចិននិងទិសដៅអនាគតសម្ដេចតេជោហ៊ុនសែនបានគូបញ្ជាក់ក្នុងបទអន្តរាគមន៍នោះថាកម្ពុជាមានជំនឿយ៉ាងមុតមមថាចិនគឺជាដៃគូយុទ្ធសាស្ត្រមួយមិនអាចខ្វះបានរបស់អាស៊ានទោះស្ថិតក្នុងកលតិសៈនិងបរិការណាក៏ដោយហើយសង្ឃឹមថាទំនាក់ទំនងនេះនឹងកាន់តែជ្រាលជ្រៅក្នុងស្មារតីដំកល់ផលប្រយោជន៍រួមនឹងការអភិវឌ្ឍប្រកបដោយចីរភាពនិងបរិយាបន្នជូនប្រជាជាតិទាំងអស់សម្ដេចតេជោហ៊ុនសែនក៏បានរំលេចនៅចំណុចគន្លឹះសំខាន់សំខាន់ចំនួន4ក្នុងក្របខ័ណ្ឌនៃការបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការរវាងអាស៊ាននិងចិនផងដែរចំណុចគន្លឹះទាំង4ដែលធ្វើឲ្យអាស៊ាននិងចិនមានទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការកាន់តែប្រសើរនោះរួមមាន1កម្ពុជាសូមគាំទ្រសេចក្តីថ្លែងការណ៍ស្ដីពីចក្ខុវិស័យភាពជាដៃគូយុទ្ធសាស្ត្រអាស៊ាននិងចិនឆ្នាំ2030និងសេចក្តីប្រកាសរួមស្ដីពីវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ដែលនឹងជួយលើកកម្ពស់កិច្ចសហប្រតិបត្តិការបន្ថែមទៀតក្នុងន័យនេះកម្ពុជានឹងបន្តធ្វើការយ៉ាងជិតស្និទ្ធជាមួយប្រទេសសមាជិកអាស៊ាននិងចិនដើម្បីអនុវត្តឲ្យបានពេញលេញនិងមានប្រសិទ្ធភាពនៅចក្ខុវិស័យយន្តការនិងទិសដៅខាងលើសម្ដៅរួមចំណែកជំរុញកិច្ចសហប្រតិបត្តិការឲ្យកាន់តែរីកចម្រើន2កម្ពុជាសូមស្វាគមន៍ការកំណត់យកឆ្នាំ2019ជាឆ្នាំផ្លាស់ប្តូរសារព័ត៌មានអាស៊ាននិងចិនដោយសង្ឃឹមថាសមាជិកអាស៊ាននិងចិននឹងផ្ដល់អាទិភាពខ្ពស់ក្នុងការអនុវត្តនូវសកម្មភាពនិងគម្រោងនានាពាក់ព័ន្ធនឹងវិស័យព័ត៌មានសម្ដៅជំរុញការយល់ដឹងអំពីទំនាក់ទំនងអា
ាស៊ាននិងចិនលើគ្រប់វិស័យជាពិសេសរួមចំណែកដល់ការកសាងជំនឿនិងទំនុកចិត្តដើម្បីជាស្ពានមិត្តភាពរវាងប្រជាជននិងប្រជាជន3កម្ពុជាសូមវាយតម្លៃខ្ពស់ចំពោះការពង្រឹងកិច្ចសហប្រតិបត្តិការរបស់ចិនពាក់ព័ន្ធនឹងវិស័យតភ្ជាប់និងការបន្តគាំទ្ររបស់ចិនក្នុងការអនុវត្តផែនការមេស្ដីពីការតភ្ជាប់អាស៊ានឆ្នាំ2025ជាពិសេសកិច្ចខិតខំប្រឹងប្រែងរិះរកភាពរួមបញ្ចូលគ្នានិងការបំពេញឲ្យគ្នាទៅវិញទៅមករវាងគំនិតផ្ដួចផ្ដើមនៃផែនការមេស្ដីពីការតភ្ជាប់អាស៊ាននិងគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់មួយនិងវិថីមួយរបស់ចិន4កម្ពុជាគាំទ្រការបន្តពង្រឹងនិងពង្រីកវិសាលភាពនឹងកិច្ចសហប្រតិបត្តិការក្នុងវិស័យពាណិជ្ជកម្មការវិនិយោគនិងទេសចរណ៍រវាងអាស៊ាននិងចិនឲ្យកាន់តែខ្លាំងឡើងមួយកម្រិតទៀតដើម្បីជំរុញការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមរបស់យើងប្រកបដោយចីរភាពនិងបរិយាបន្ននៅក្នុងកិច្ចប្រជុំកំពូលអាស៊ានចិនលើកទី21នោះដែរកិច្ចប្រជុំបានឯកភាពគ្នាក្នុងការឈានទៅចេញសេចក្តីប្រកាសព័ត៌មានរបស់ប្រធានកិច្ចប្រជុំអាស៊ានចិនលើកទី21ចក្ខុវិស័យភាពជាដៃគូយុទ្ធសាស្ត្រអាស៊ាននិងចិនឆ្នាំ2030សេចក្តីប្រកាសរួមស្តីពីកិច្ចសហប្រតិបត្តិការផ្នែកវិទ្យាសាស្ត្របច្ចេកទេសនិងនវានុវត្តន៍អាស៊ាននិងចិនរបាយការណ៍វឌ្ឍនភាពស្តីពីការអនុវត្តផែនការសកម្មភាពឆ្នាំ2016ដល់ឆ្នាំ2020ដើម្បីអនុវត្តសេចក្តីថ្លែងការណ៍រួមស្តីពីភាពជាដៃគូយុទ្ធសាស្ត្រអាស៊ាននិងចិនដើម្បីសន្តិភាពនិងវិបលភាពបញ្ជីសកម្មភាពសម្រាប់រំលឹកខួបអនុស្សាវរីយ៍15ឆ្នាំនៃទំនាក់ទំនងដៃគូយុទ្ធសាស្ត្រអាស៊ាននិងចិននិងបញ្ជីសកម្មភាពសម្រាប់ឆ្នាំនៃនវានុវត្តន៍អាស៊ាននិងចិននៅក្នុងកិច្ចប្រជុំកំពូលអាស៊ានចិនលើកទី21កិច្ចប្រជុំបានឯកភាពគ្នាក្នុងការឈានទៅចេញសេចក្តីប្រកាសព័ត៌មានរបស់ប្រធានកិច្ចប្រជុំអាស៊ានចិនលើកទី21